អូនឯអូន ចាបង បងសូមចតឡានហៀចូលមុខផ្ទះអូនឯងបន្តិចបានទេ អូហេបាញ់នៅណាវិញបង នេះបងនៅចិត្តហ្នឹងតាដោយសារឡានគេផ្សេងហ្នឹងចតហៀចូលមុខផ្ទះបងដែរ ចា តែដាក់ហ្នឹងអត់អីអត់ទៅតល់អីណាអី អត់អីទេបង តែបើថាទៅតល់អីហ្នឹងបងសេរីយកទៅដាក់ឡានផ្សេង មិនអីទេបងចតបានអត់អីទេ អរគុណណាអូន ចាបងប្អូនមើលខ្លួនឯងនេះផ្ទះខ្ញុំហើយផ្ទះគាត់នៅណាណីណោះបងប្អូនមើលហើយអត់ព្រមចតមុខផ្ទះខ្លួនឯងទេមកចតមុខផ្ទះខ្ញុំហើយដឹងថាផ្ទះខ្ញុំរកស៊ីដែរគាត់ធ្វើអញ្ចឹងសមអត់បងប្អូនជួយពិចារណាទាំងអស់គ្នាហើយបើមកសុំយើងហើយយើងមិនអោយថាយើងនឹងអាក្រក់ហើយដល់ពេលតែយើងអោយហ្នឹងថ្ងៃក្រោយគាត់លែងចតមុខផ្ទះគាត់ទេគាត់យកមកចតមុខផ្ទះយើងរហូតអត់មានយល់ដល់យើងថាអ្នករកស៊ីបើកផ្លូវបើកអីអត់ខ្ញុំតែអញ្ចឹងខ្ញុំពិបាកនិយាយមែនខ្ញុំពិបាកនិយាយហ្មងបើយើងនិយាយទៅគេថាយើងនឹងចិត្តមិនបានកំណាញ់រឿងតិចតួចប៉ុណ្ណឹងហើយបងប្អូនជួយពិចារណាមើលថាគាត់ធ្វើអញ្ចឹងត្រូវអត់សមអត់ អូនឯអូន ចាបង បងសូមផ្ញើអីវ៉ាន់ទុកមុខហ្នឹងសិនអត់អីណាអី អត់អត់អីទេបង ហ្នឹងហើយអូនអើយដោយសារផ្ទះបងមានកម្មវិធីហើយអីវ៉ាន់ច្រើនហើយត្រូវធ្វើរោងធ្វើអីដល់ពេលអត់ដឹងត្រូវទុកណាម្យ៉ាងបងឃើញផ្ទះចាក់សោដែរបងយកទុកហ្នឹងសិនទៅអត់តអីណាបើសិនទៅតអីអូនឯងប្រាប់បងបានណា អត់អីទេទុកចុះបងអត់អីទេ អរគុណណាអូនអើយ ចាបងបងប្អូនជួយមើលនេះគាត់សុំយើងដាក់អីវ៉ាន់តែអានេះមិនមែនតែអីវ៉ាន់ទេណាមានទាំងធុងសម្រាមមានទាំងសម្រាមស្ងួតសម្រាមអីទៀតលើកក្រោយណាខ្ញុំថាប្រកាសជាដោយទាំងអាសម្រាមស្អុយឲ្យលួយវល់ហើយហើយបងប្អូនជួយពិចារណាមើលផ្ទះខ្ញុំរកស៊ីខ្ញុំត្រូវការទីធ្លាស្អាតបើទោះបីខ្ញុំអត់រកស៊ីក៏ខ្ញុំត្រូវការខ្យល់អាកាសបរិសុទ្ធល្អដែរមិនមិនគាត់អត់មានយល់អីសោះចឹងហើយបើយើងអត់ឲ្យដាក់ប្រកាសតែមានពាក្យមានសម្ដីថាដាក់មុខផ្ទះគេផ្សេងណាណីសោះយើងចេះវាទីកន្លែងអីណែវាអញ្ចឹងណាបងប្អូន ពិបាកណាស់ដល់ពេលរស់នៅក្បែរអ្នកជិតខាងអត់មានចេះយល់យកអីអញ្ចឹងណាខ្ញុំអត់ដឹងថានិយាយថាម៉េចទេនេះខ្ញុំនិយាយត្រង់ខ្ញុំទើសតល់ខ្ញុំអត់ហ៊ាននិយាយប្រាប់គេណាសុកចិត្តត្រង់បងប្អូនជួយពិចារណាតើខ្ញុំគួរថាម៉េចគួរនិយាយថាម៉េចនេះបងប្អូនជួយគិតមើលមើល ទេគិតទៅហួសចិត្តមែនតាអញឆ្ងល់ណាអាអ្នកចិត្តខាងអញ្ចឹងអញ្ចឹងវាមិនព្រមប៉ះអញវិញហឹមឯងញ៉ាបានប៉ះមនុស្សគេស្លូតមនុស្សស្រីគេសភាពឯងបើថាប៉ះអញវិញឯងខ្ទប់គៀនជាងឯងញ៉ាមកចរិតអីក៏អន់យ៉ាងហ្នឹងទៅចង់ល្អចង់ស្អាតតែផ្ទះខ្លួនឯងចង់ស្រឡះតែផ្ទះខ្លួនឯងបកកការលំបាកអ្នកដទៃក្រក់មែនហ្មងណាហឹមឯងអាពួកអញចឹងអញ្ចឹងបានខមមិនជេរវាឲ្យបាត់ភ្លើខ្លះអញនិយាយមែនទូរស័ព្ទអញកាចាស់មែនអញអត់មានការងារធ្វើមែនប៉ុន្តែអញខមមិនជេរឯងរហូតតែកុំចូលមួយអញចរិតឆ្កែកែមិនឡើង ថោកទាបគ្មានគេខ្មាស់អបលៈធ្វើអីក៏គ្មានកំណើតដែររស់មិនយូរទេឯងសៅលីងឯងទុកមួយលើកក្រោយឃើញឯងហើយអញខមមិនជេរម្ដងទៀតខ្លាចឯងអត់ឃើញអញប្រាប់ឯងកុំជួមួយអញ